តាមអង្គមេញដែលមានវត្តមាននៅក្នុងបាពិធីមង្គលកូនប្រុសស្រីរបស់លោកមេបានេះឱកាសនេះបាទក្រែងសិល្បករសិល្បៈកញ្ញាឈ្មោះជុលមកបំរើមានកំហុសឆ្គងដោយពាក្យសម្ដីកាយវិការមិនសមរម្យប្រជាទស្សនៈទំនៀមទម្លាប់ប្រពៃណីសូមមេត្តាអធិស្ឋានក្នុងអភ័យទោសដល់សិល្បករសិល្បៈកញ្ញាយកខ្ញុំបាទដោយសេចក្តីអនុគ្រោះបាទចង់តតនេះក៏សូមការអនុញ្ញាតប្រពន្ធនៅកម្មវិធីសូមប្រដៅចន្ទដាឡើងតតាបង្កប់របស់លោកអ្នកផ្លូវចាំមហាជ
បាទខ្ញុំបាទអ្នកចាំទ្វារចាំចំដើបំរើលោកមេបាខាងកូនស្រីលោកអើយខ្ញុំចាំទទួលអ្នកផ្លូវចាំហាឥឡូវនេះលោកបានធ្វើដំណើរបានមកដល់លមមតែម្ដងបាទសូមជម្រាបសួរបាទជម្រាបសួរអរលោកនៅនេះទ្វារទីណាបាទតាសុខសប្បាយជាទេទេបាទអរគុណបាទសុខសប្បាយជាទេទេបាទបាទចុះលោកមេបាព្រមទាំងសិស្សសាលាហេតុយសនានបើលោកទាំងអស់នោះបានសឹកទុកយ៉ាងណាដែរទៅទេអរគុណណាស់ដែលបានសួរសុខទុក្ខលោកមេបាបាទសុខសប្បាយគ្រប់គ្នាតែម្ដងហើយបាទសា
ទៅជំរាបប្រសាសឯផ្លូវទី1គឺខ្ញុំបានមកតាមផ្លូវជើងទឹកកងពលសន្ធឹកកាពីច្រណាកប៉ាល់កណូតរហូតទុកខ្លះសម្បានថ្មីចាស់មានទាំងសំពើមានទូកបកចាយព្រមទាំងទូកថ្វែទូកដាក់អមែជូនសម្ចត់នៅរៀបបាយរៀបទឹកជូនគាត់តាមផ្លូវតម្រូវតាមចិត្តគំនិតដូនតាបាទៗបាទកងទ័ពកាពីកប៉ាល់កណូតអ្នកកាន់ចង្កូតសិតទៅហឺហាដៃកាន់អាវុធដល់មុខផ្លាកំភ្លើងបាសការនៅចំពីមុខដែរមែនបាទមានគ្រឿងកំភ្លើងទុយធំនៅចំមុខក្រោយតា
Sampai jumpa.
ពុទ្ធបរិស័ទសូមអញ្ជើញលោកបានមកហើយយើងលោកបានមកពេញពេលរមិលមើលចុះទាំងតែសំរុំហើយនៅទីណាបើសំរុំហើយសូមអញ្ជើញទទួលតាមការគួរទាំង របស់លោកមេបាអញ្ជើញចេញអំពីគេហដ្ឋានមកអញ្ជើញលោកគ្រូភ្លេងប្រគំហើយហោមនៅបាត់ត្រីគ្រប់លក្ខ Oh, Clinton, God.
chúc chơi mà quên bỏ lỡ sốc rộp cả. Các mẹ đã ai đâm lộc chùm tiêu lộc lộc xây nè nè cả nhà.